فتشرق أمنياتي. بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. បងប្អូនអ្នកស្រីគីទីគោរពនិងគីទីរាប់អានថ្ងៃនេះខ្ញុំចង់លើកឡើងនៅប្រធានបទមួយស្ដីអំពីការសាឡាត់ Janazah របៀបសម្បាហាំង Janazah ឬក៏យើងហៅថាសម្បាហាំង Majat ចាអញ្ចឹងការសម្បាហាំង Majat ក្នុងនាមយើងជាអ្នកស្រីយើងត្រូវចេះគ្រប់គ្រប់គ្នាមិនថាក្មេងមិនថាចាស់ទេពីព្រោះវាជាការជួយគ្នាទៅវិញទៅមកជាបឋមគឺយើងត្រូវដឹងថាសាឡាត់ Janazah ហុកមរបស់វាគឺហ្វារឌូគីហ្វាយ៉ាហ្វារឌូគីហ្វាយ៉ាគឺមានន័យថាពេលដែលមានអ្នកណាធ្វើគឺគ្រប់គ្រាន់សម្រាប់ទាំងអស់គ្នាតែប្រសិនបើអត់មានអ្នកណាធ្វើទេគឺទទួលបាបកម្មទាំងអស់គ្នានេះគេហៅថាហ្វារឌូគីហ្វាយ៉ាចុះសាឡាត់ Janazah នេះគឺហ្វារឌូគីហ្វាយ៉ាហើយមជ្រូបានថាអ៊ីស្លាមប្រើជំរុញឲ្យធ្វើនឹងទាំងប្រុសទាំងស្រីណាទាំងប្រុសទាំងស្រីមិនមែនសម្បាហាំង Janazah តែប្រុសប្រុសទេអញ្ចឹងស្រីស្រីក៏អាចសម្បាហាំងបានដែរស្រីស្រីក៏អាចសម្បាហាំងមយ៉ាត់បានដែរជាស្រីដូចជា Aisha រ៉ាឌីយ៉ាឡោះអានហាប្រពន្ធរបស់ Nabi Muhammad sallallahu alaihi wasallam អ៊ុមុលមុអ្មីនីន Aisha បានសម្បាហាំងហើយនឹងស្រីផ្សេងទៀតសម្បាហាំងឲ្យសាអ៊ឌប៊ីនអប៊ីវកសរ៉ាឌីយ៉ាឡោះអានហូហើយក៏ដូចគ្នាដែរបណ្ដាស្ត្រីបានសម្បាហាំង Janazah ជាមួយនឹងនៅពីក្រោយនប៊ីសល្លោះអាឡៃហ្វសឡាមកាលសម័យនប៊ីសល្លោះអាឡៃហ្វសឡាមផងដែរដែលបង្ហាញឲ្យឃើញថាការសាឡាត់ Janazah នេះទាំងប្រុសគឺទាំងស្រីគឺអាចសាឡាត់បានដូចគ្នាហើយយើងដឹងហើយថាការសាឡាត់ Janazah នេះគឺជំរុញឲ្យមានមនុស្សច្រើនហើយនប៊ីសល្លោះអាឡៃហ្វសឡាមមានប្រសាសន៍ថាមាមីនមូស្លីមយ៉ាមូតويصلي على جنازته 40 رجلا لا يشركون بالله شيئا الا شفعهم الله فيه من ايتها ان الاسلام ណាម្នាក់ដែលស្លាប់ហើយមានមនុស្ស40នាក់សម្បះយ៉ាងឲ្យគាត់ដែលពួកគេអត់មានឈ្រឹកនឹង Allah Subhanahu Wa Ta'ala នោះទេ Allah Subhanahu Wa Ta'ala ផ្ដល់ شفاعة ដល់ពួកគេចំពោះមយ៉ាត់ណាអញ្ចឹងមានន័យថាតិចបំផុតដែលយើងទៀមទីឲ្យមានចំនួនច្រើនសម្បះយ៉ាងមយ៉ាត់នោះតិចបំផុតចាប់ពី40នាក់ឡើងទៅណារៀបរាប់ផ្សេងទៀតគឺ100នាក់មុននឹងអញ្ចឹងមានន័យថាជំរុញឲ្យមានការសាឡាត់ Janazah នៅទីណាដែលមានមនុស្សច្រើនឬក៏យើងហៅមនុស្សច្រើនឲ្យបានកាន់តែច្រើនកាន់តែល្អអាហ្នឹងគឺការសម្បោះ Janazah ហើយចំពោះផលចលាត់និងផលប្រយោជន៍របស់វាវិញគឺយើងទាំងអស់គ្នាដឹងហើយពាក់ព័ន្ធទៅនឹងប្រយោជន៍របស់វាគឺមួយគីរ៉ាត់សម្បោះយ៉ាងមួយគីរ៉ាត់តាមដល់ក្បួនមួយគីរ៉ាត់ទៀតទាំងអស់ពីរគីរ៉ាត់ហើយមួយគីរ៉ាត់នោះដូចជាភ្នំអ៊ូហ៊ុនចឹងណាដោយដែលណាប៊ីសល្លោះអាឡៃហ៊ីសមានប្រសាសន៍យ៉ាឥឡូវយើងចូលដល់ការសាឡាត់ Janazah យ៉ាពាក់ព័ន្ធទៅនឹងការសាឡាត់ Janazah ទីមួយយើងត្រូវដឹងឈរឈរសម្រាប់អ៊ីម៉ាំឬក៏អ្នកសាឡាត់ម្នាក់ឯងអ៊ីម៉ាំគឺឈរចំក្បាលមយ៉ាត់ប្រុសពាក់កណ្ដាលមយ៉ាត់ស្រីអញ្ចឹងសុនណះគឺឈរចំក្បាលនៅពេលដែលមយ៉ាត់ប្រុសគឺអ៊ីម៉ាំឈរចំក្បាលពេលដែលមយ៉ាត់នឹងស្រីគឺឈរចំពាក់កណ្ដាលពាក់កណ្ដាលខ្លួនយ៉ាហើយអត់ប្រកាន់ថាបែរមុខទៅខាងណាឬក៏បែរក្បាលទៅខាងណាទិសខាងត្បូងខាងជើងអីទេសំខាន់អ៊ីម៉ាំត្រូវឈរចំក្បាលមយ៉ាត់ប្រុសហើយចំពាក់កណ្ដាលមយ៉ាត់ស្រីយ៉ាប្រសិនបើមានមយ៉ាត់2 3គឺ
យើងដាក់មយ៉ាត់ប្រុសបន្តមកហើយក្មេងប្រុសបន្តមកហើយស្ត្រីបន្តមកហើយក្មេងស្រីបន្តបន្តគ្នាអញ្ចឹងសម័យហ្នឹងតែម្ដងដើម្បីគោលម្ដងចង់ឲ្យលឿនអិសរ៉ូបិលយ៉ាណាហ្សាដើម្បីនៅវិថាឲ្យសម្បោះយ៉ាងរៀបចំមយ៉ាត់ឲ្យលឿនហើយការរៀបចំនេះបើសិនជាមានមយ៉ាត់ច្រើនគឺយើងធ្វើយ៉ាងណាឲ្យអ៊ីម៉ាំឈរនៅកន្លែងហ្នឹងហើយចំក្បាលខាងប្រុសរីឯស្រីចំពាក់កណ្ដាលអញ្ចឹងយើងរៀបណាឲ្យធ្វើយ៉ាងម៉េចឲ្យនៅពេលដែលឈរទៅប្រុសចំក្បាលស្រីចំកណ្ដាលនេះគឺជាការកំណត់តាមសុណាហ៍នប៊ីសុលឡាហ៍អាឡៃហ៊ីវសាឡាំជាពាក់ព័ន្ធនឹងឈរយ៉ាហើយបន្តមកគឺម៉ាក់ម៉ុមឈរនៅពីខាងក្រោយយ៉ាម៉ាក់ម៉ុមឈរពីខាងក្រោយអញ្ចឹងសម្បោះយ៉ាងយ៉ាណាសាសម្បោះយ៉ាងមួយយ៉ាងនេះគឺមាន4តកបៀតហើយតកបៀតទី1បន្តពីតកបៀតគឺយើងសូត្រហ្វាទីហាបន្តពីតកបៀតទី2គឺយើងសាឡាវ៉ាទៅលើនប៊ីសុលឡាហ៍អាឡៃហ៊ីវសាឡាំបន្តពីតកបៀតទី3គឺយើងឌូអាឲ្យមួយយ៉ាងដែលជាមកសុតធំបំផុតនៃការសម្បោះយ៉ាងមួយយ៉ាងហ្នឹងបន្តមកតកបៀតទី4យើងជប់បន្តិចបន្តមកឲ្យសាឡាយ៉ាអញ្ចឹងសម្បោះយ៉ាងមួយយ៉ាងយើងត្រូវការនៀតនេះនៀតនឹងមានន័យថាការនឹកក្នុងចិត្តថាយើងនឹងសម្បោះយ៉ាងឲ្យមួយយ៉ាងយ៉ាអញ្ចឹងនៅពេលដែលយើងសម្បោះយ៉ាងគឺតកបៀត4ដងហើយសុណាត់ឲ្យលើកដៃរៀងរាល់ពេលតកបៀតនឹងដែរអញ្ចឹងយើងចាប់ដើមអនុវត្តទាំងអស់គ្នាយ៉ាបន្តពីយើងនៀតឲ្យនៀតសម្បោះយ៉ាងឲ្យមួយយ៉ាងគឺយើងតកបៀតអល់ឡោះអក្បរយ៉ាបន្តពីតកបៀតទី1គឺយើងសូត្រផាទីហាដោយចាប់ដើមអូឌូប៊ីឡាហ៊ីមិនាសសៃតានរ៉ាជីមបិស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមអល់ហាំឌូលីឡាហ៊ីរ៉ាប៊ីលអាឡាមីនអរ៉ាហ្មានរ៉ាហ៊ីមម៉ាលិកយោមីឌីនអ៊ីយ៉ាកាណាអ៊ប៊ូឌូវ៉ាអ៊ីយ៉ាកាណាស្តាអ៊ីនអ៊ីហ្ឌីណាស់ស៊ីរ៉ាតាល់មុស្តាគីមស៊ីរ៉ាតាល់លាឌីនអានអំតាអាឡៃហ៊ីមហ្គៃរ៍អល់មក្ដូបអាឡៃហ៊ីមវ៉ាឡាដ្ដាលលីនអាមីនយ៉ាហើយយើងអត់ចាំបាច់សូត្រទូអាអ៊ីស្តីហ្វតាមុននឹងទេដោយសារយើងចង់ធ្វើយ៉ាងម៉េចឲ្យលឿនការស្បោះយ៉ាងមួយយ៉ាងហ្នឹងគឺមានលក្ខណៈស្រាលយ៉ាមានលក្ខណៈចង់ឲ្យលឿនហើយអាចសូត្រស្រស់ខ្លីៗបន្តពីហ្វាទីហាបានណាអាចសូត្រស្រស់ខ្លីៗបន្តពីហ្វាទីហាបានដែលកំសូត្រវែងពេកហ្នឹងល្អវាគឺយើងសូត្រស្រស់ខ្លីៗក៏បានដែរបន្តពីហ្វាទីហាគឺយើងតកបៀតទី2អល់ឡោះអក្បរបន្តពីតកបៀតទី2នេះគឺយើងសាឡាវ៉ាទៅលើនប៊ីសុលឡាហ៍អាឡៃហ៊ីវសាឡាំដូចដែលយើងសាឡាវ៉ាក្នុងការសម្បោះយ៉ាងចឹងដែរហើយល្អបំផុតគឺយើងជ្រើសរើសយកគេហៅថាសាឡាវ៉ាអ៊ីប្រាហ៊ីមៀដែលទម្រង់របស់វាគឺអល់ឡោះម៉ាសាល់លីអាឡាមូហាំម៉ាត់វ៉ាអាឡាអាលីមូហាំម៉ាត់គម៉ាសាល់លីតាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអ៊ីននាកាហាមីឌុមម៉ាជីដអល់ឡោហ៊ុមម៉ាបារិកអាឡាមូហាំម៉ាត់វ៉ាអាឡាអាលីមូហាំម៉ាត់គម៉ាបារិកតាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអ៊ីននាកាហាមីឌុមម៉ាជីដនេះគឺជាការសាឡាវ៉ាតបន្តពីតកបៀតទី2បន្តមកគឺយើងតកបៀតទី3អល់ឡោះអក្បរហើយយើងទូអាឲ្យមួយយ៉ាត់តែម្ដងនេះគឺជាគោលដៅធំនៃការសាឡាតឲ្យមួយយ៉ាត់ហ្នឹងអញ្ចឹងទូអាមានច្រើនហើយក្នុងនោះមានដូចជាអ្វីដែលវ៉ារ៉េតពីនប៊ីសុលឡាហ៍អាឡៃហ៊ីវសាឡាំដូចជាទូអាថាអល់ឡោះម៉ាហ្វីរលីហៃយីណាវ៉ាមៃយីទីណាវ៉ាសាហីឌីណាវ៉ាហ្គាអ៊ីប៊ីណាវ៉ាសាហ្គីរីណាវ៉ាកាប៊ីរីណាវ៉ាហ្ذ ការីណាវ៉ាអ៊ុនសាណាاللهم من احييته منا فاحجه على الاسلام ومن توفيته منا فتوفه على الايمان اللهم لا تحرمنا اجره ولا تضلنا بعده هاي ក៏ដូចគ្នាដែរយើងអាចទូអាផ្សេងទៀតដែលវ៉ារិតអំពីនប៊ីសុលឡាហ៍អាឡៃហ៊ីវសាឡាំ
ជាក់ស្ដែងគឺដូអានៅក្នុងរាវយ័តអ៊ីម៉ាមមូស្លីមដែលយើងពេញនិយមដូអានៅក្នុងការសម្បោះហាំងម៉ាយ៉ាត់របស់យើងនោះគឺដូអាថាអល់ឡោះម៉ាហ្វិរឡាហ៊ូវ៉ារហាំហ៊ូវ៉ាអាហ្វីហ៊ីវ៉ាអ៊្វូអានហ៊ូវ៉ាអក្រិមនូស៊ូលាហ៊ូវ៉ាវ៉ាស៊ីអ៊មុលខលាហ៊ូវ៉ាក់ស៊ីលហ៊ូបិលម៉ាអ៊ីវ៉ាស៊ាលីវ៉ាលបារតវ៉ានកទីហ៊ីមីនលខតាយាគម៉ានកៃតាស៊ូបលអាប៊ីយ៉ាដមីនលដាណាសوأبدله دارا خيرا من داره وأهلا خيرا من أهله وزوجا خيرا من زوجه وأدخله الجنة وأعذه من عذاب النار يا لك جي دعاء دائل جين بين يوم كا دعاء نحن كا صلاة أوي ميات يا دائل جي تو تو جين دعاء دعاء نحن جنب بسان جي براك اللهم اغفر له بسان جي سريك اللهم اغفر لها دو ضمير تتعام نحن تو ហើយប្រសិនបានអ្នកសម្បោះយ៉ាងអត់ដឹងថាម៉ាយ៉ាត់នឹងប្រុសឬក៏ស្រីយើងស្រេចតែយើងថាទេបើសិនយើងថាអល់ឡោះម៉ាហ្វិរឡាហ៊ូតកឌីតទៅអលម៉ៃយីតក៏បានហើយបើសិនថាអល់ឡោះម៉ាហ្វិរឡាហាហើយនឹងតកឌីតទៅយ៉ាណាសាក៏បានអានេះករណីដែលយើងអត់ដឹងថាប្រុសឬក៏ស្រីពេលទៅដល់ឃើញគេសម្បោះយ៉ាងយើងចូលសម្បោះយ៉ាងជាមួយគេដែរអញ្ចឹងហ៊ូក៏បានហើក៏បាននៅពេលដែលយើងហ៊ូយើងមានន័យថាយើងសម្ដៅទៅលើម៉ាយ៉ាត់ពេលដែលយើងថាហើយើងសម្ដៅទៅលើយ៉ាណាសាអានឹងក៏បានដែរអត់បញ្ហាទេចាតែបើយើងដឹងថាប្រុសគឺយើងប្រើទូអាថាអល់ឡោះម៉ាហ្វិរឡាហ៊ូបើសិនជាដឹងថាស្រីយើងថាអល់ឡោះម៉ាហ្វិរឡាហាយ៉ាបន្តមកតាក់បៀរទី4អល់ឡោះអក្បរយ៉ាបន្តពីតាក់បៀរទី4នេះគឺយើងសម្រាប់មួយផ្លែតបានន័យថាសុណាត់ឲ្យយើងឈរមួយផ្លែតមុននឹងឲ្យសាឡាមដើម្បីចាំអ៊ីម៉ាមតាក់បៀរអស់បន្តមកឲ្យសាឡាមអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះទៅខាងស្ដាំយ៉ាចឹងសម្បោះយ៉ាងម៉ាយ៉ាត់គឺចប់ត្រឹមសាឡាមដោយដែលសម្បោះយ៉ាងធម្មតាដែរហើយពេលនេះគឺខ្ញុំចង់លើកឡើងបន្តិចផងដែរពាក់ព័ន្ធទៅនឹងទី1ការដូអាការដូអាបន្ទាប់ពីតាក់បៀតទី4អញ្ចឹងបន្ទាប់ពីតាក់បៀតទី4ចុងក្រោយនេះគឺនៅស្ងៀមបន្តិចបន្ទាប់មកឲ្យសាឡាមហើយបើសិនយើងចង់ដូអាបន្តិចបន្តួចក៏អត់មានបញ្ហាអ្វីដែរណាក៏បានដែរប៉ុន្តែសុណាហ៍នាប៊ីសល្លោះអាឡៃហ្វសាឡាមគឺអត់មានដូអាអ្វីផ្សេងទេដោយតែបញ្ជាក់នៅក្នុងគីតាបមួយចំនួនអ៊ូឡាម៉ាមួយចំនួនបានលើកឡើងថាដូអាផ្លាស់រ៉ាប់បណាអតិណាហ្វីឌុនយ៉ាហាសនាខ្លះថាអល់ឡោះម៉ាឡាទះរីមណាអជរ៉ាហ៊ូអីចឹងទៅយ៉ាបន្តែសុណាហ៍ដែលត្រឹមត្រូវគឺអត់មានដូអាអ្វីប្រកាសក្នុងនោះទេអ្វីដែលដូអាគឺបន្ទាប់ពីតកបៀតទី3រួចយ៉ាបន្ទាប់ពីតកបៀតទី3រួចយ៉ាក៏មិនមែនមានថាយើងដូអាអត់បានដែរដូចតែយើងធ្លាប់អាម៉ាល់នៅក្នុងមាតាបឆាប់អ៊ីយ៉ាណាអល់ឡោះម៉ាឡាតះរីមណាអជរ៉ាហ៊ូវ៉ាឡាតាបទិនណាបាដាហ៊ូយ៉ាតែតាមពិតគឺអ៊ីម៉ាមឈប់កន្លែងនឹងបន្តិចហ្នឹងដើម្បីឲ្យម៉ាក់ម៉ុមតកវីតចប់ទាំងអស់គ្នាទី4ហើយឲ្យសាឡាមតែម្ដងយ៉ាពាក់ព័ន្ធទៅនឹងទី2ឲ្យសាឡាមក្នុងការសរ៉ាត់ម៉ាយ៉ាត់នេះគឺអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះម្ដងបែរទៅខាងស្ដាំហើយនេះគឺជារាវយ័តដែលម៉ាហ្វូសដែលទន្ទិញតគ្នាចាំមកអំពីសាហាបាត់ចំនួន10នាក់នៅក្នុងនោះគឺដែលមានគេសួរអំពីអ៊ីម៉ាមអះម៉ាត់ថាតើមានសាហាបាត់ណាដែលសម្បោះយ៉ាងម៉ាយ៉ាត់ឲ្យសាឡាមពីរដងគាត់ថាអត់ដឹងទេអត់ដែលដឹងទេក៏ប៉ុន្តែអ្វីដែលគាត់ដឹងគឺមាន6នាក់សាហាបាត់ដែលគាត់ចាំគឺឲ្យសាឡាមម្ដងណាក្នុងនោះគាត់លើកឡើងគឺមានابن عمر ابن عباس ابي هريره وثلاث بن الاسقع ابن ابي اوفا ابن ابي اوفا هاي نن زيد بن ثابت هاي នៅក្នុងមានរាវយ័ត
ផ្សេងទៀតបញ្ជាក់ថា Ali ibn Abi Talib បន្ថែមទៀតគឺ Jabir ibn Abdullah ហើយនឹង Anas ibn Malik ហើយនឹង Abu Umamah ibn Sahal អញ្ចឹងមានន័យថា10នាក់សាហាបដែល Mahfuz anhum ដែលទៅបានចងក្រងសន្ទិញចងចាំពីពួកគេទាំង10នាក់ហ្នឹងការសឡាត់មួយយ៉ាត់ Janazah គឺអត់សឡាមម្ដងទៅខាងស្ដាំទេហើយលើកឡើងនៅក្នុងមសហបសាហ្វអ៊ីយ៉ាក៏បានបញ្ជាក់ថាឲ្យសឡាម2ដងក៏បានអត់បញ្ហាទេដោយគៀសទៅនឹងការសម្បោះយ៉ាងធម្មតាគៀសទៅនឹងការសឡាតធម្មតាអញ្ចឹងឲ្យសឡាម2ដងក៏បានហើយអ្វីដែលខ្ញុំចង់បញ្ជាក់នេះគឺមានថាអសាលគឺសុនណាដែលត្រឹមត្រូវគឺឲ្យសឡាមម្ដងទេសម្បោះយ៉ាងមួយយ៉ាត់ហ្នឹងដោយសារបញ្ចប់អ៊ីតិហ្វាក់ឧលម៉ាកណាឲ្យសឡាមម្ដងគឺចប់ហើយអញ្ចឹងឲ្យមានសុនណាឲ្យសឡាមលើកទី2ទៀតទេចង់និយាយថាអញ្ចឹងហើយក៏អត់មានបញ្ហាដែរឲ្យសឡាម2ដងបើគេស្ទើរនឹងសម្បោះយ៉ាងធម្មតាដូចក្នុងមធ្យបឆាហ្វអ៊ីយ៉ាប៉ុន្តែអ្វីដែលយើងត្រូវយល់គឺឲ្យបងប្អូនយើងទាំងអស់ដឹងឲ្យហើយថានៅពេលដែលមានហុកមមានសុនណាជាពិសេសអ៊ីម៉ាមអាហ្មាត់មានហំបលក៏បានបញ្ជាក់យ៉ាងច្បាស់ក្នុងនាមគាត់ជាអ្នកមូហាឌីសអ៊ីម៉ាមដែលអ៊ីម៉ាមហ្វាកីអ៊ីម៉ាមមធ្យបហើយជាអ៊ីម៉ាមមូហាឌីសទៀតអ្នកដែលអ៊ូលម៉ាហ៍ហាឌីសបញ្ជាក់ថារាវយ័តអំពីសាហាបដែលពួកគេធ្វើគឺឲ្យសឡាមម្ដងហើយនៅពេលនោះពួកគេធ្វើដោយអត់មានជំទាស់មានន័យថាវាខ្លាំងទៅជាការឯកភាពមួយទៅហើយនៅពេលនោះអញ្ចឹងនៅពេលដែលមានអ្នកអាម៉ាល់ឬក៏ក្នុងចំណោមឥស្លាមនៅស្រុកយើងបច្ចុប្បន្ននេះបើសិនជាមានការឲ្យសឡាមម្ដងវាជារឿងមួយដែលត្រឹមត្រូវហើយក៏មិនអាចចោទប្រកាន់ថាការអនុវត្តនឹងខុសដែរអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់គ្នាបានដឹងអញ្ចឹងនេះគឺជាការសឡាត់ Janazah ហើយយើងទាំងអស់គ្នាគួរតែចេះទាំងអស់គ្នាពិសេសនៅពេលណាដែលយើងឃើញថាពេលដែលបងប្អូនស្លាប់បងប្អូនខ្លួនឯងគឺអត់តល់បំផុតមានកូនឬក៏សាច់ញាតិទៅឈរសម្បាស់យ៉ាងមួយយ៉ាត់ឲ្យដល់ខ្លួនឯងវាជារឿងដែលអត់តល់បំផុតតែផ្ទុយទៅវិញយើងឃើញហើយថាប្រសិនបើឪពុកម្ដាយស្លាប់កូនខ្លះហ្នឹងគឺអត់បានមកសម្បាស់យ៉ាងឲ្យទេស្ថានភាពដែលសំខាន់ណាដែលអាចឌូអាឲ្យដែលមូស្តាយប់ដែលមានផ្ដល់ប្រយោជន៍ដល់មួយយ៉ាត់ខ្លាំងបំផុតទៅពេលដែលឌូអាក្នុងការសឡាត់មួយយ៉ាត់ហ្នឹងហើយអញ្ចឹងបើជាគាត់អត់អាចសម្បាស់យ៉ាងម៉េចដោយសារតែអត់ចេះយមើភិកចានយុវជនភិកចានគឺអត់ចេះដោយសារតែអត់ចេះអញ្ចឹងទៅអញ្ចឹងនេះគឺជាបញ្ហាដែរដែលយើងមើលរំលងចិត្តទេសូមពៀវនៀវដល់បងប្អូនឥស្លាមយើងទាំងអស់ឲ្យយកចិត្តទុកដាក់ការអប់រំរបស់ឥស្លាមរបស់យើងដើម្បីឲ្យយើងធ្វើទៅបានប៉ះឡាធ្វើទៅបានល្អប្រសើរទាំងអស់គ្នាអ៊ីនសាអល់ឡោះចន្ទេនសូមបញ្ចប់ប៉ុណ្ណេះវ៉ាបិលឡាហ៊ីតូហ្វីកវលហ៊ីដាយាអស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ